នេះជារឿងរ៉ាវដ៏មហាសានចម្លែកមួយតាកតូនទៅនៅទីក្រុងឌូបៃរងគ្រោះដោយទឹកជំនន់ទឹកភ្លៀងធ្ងន់ធ្ងរជាទីបំផុតនេះបតាមការជប់សាយរបស់មនាញ់សាបរមានកាលីអថមជប់សាយនៅថ្ងៃច័ន្ទទី12ខែគំភៈកន្លងទៅដល់ភៅនៅទីក្រុងឌូបៃក្នុងប្រទេសអារ៉ាប់រ៉ូមត្រូវបានជំនលិចដោយជំនន់ទឹកភ្លៀងបន្តបន្ទាប់ទីក្រុងរងគ្រោះដោយជួភ្លៀងធ្ងន់ធ្ងរជាទីបំផុត សេចក្តីរាយការណ៍បន្ទាយបានដឹងទៀតថាមកចាំមណ្ឌលជាតិអូតូណូម NC M បានចេញសេចក្តីប្រកាសអន់ពណ៌ក្រហមនិងពណ៌លឿងដែលព្រមានអំពីអាការសធាតមិនធម្មតាជាបន្តបន្ទាប់ទីក្រុងបាក្រៅពីទីក្រុងឌូបៃដងផ្លូវនៃទីក្រុងអាប៊ូដាប៊ីរ៉ាអល់ខៃម៉ានិងហ្វូជៃរ៉ាក៏ត្រូវបានគេរាយការណ៍អំពីចំនួនទឹកភ្លៀងបានបើកការវិប្រហារធ្ងន់ធ្ងរផងដែរ ក្រៅជូបអាកាសធាតុដល់កាច់សហការបំផនបើតាមរូបភាពដែលបង្ហាញនៅលើបណ្ដាញសង្គមគេបានឃើញផ្លូវត្រូវទឹកលិចមានកន្លែងខ្លះជ្រៅកន្លែងខ្លះរាក់ហើយរថយន្តមួយចំនួនទៀតក៏ត្រូវជាប់꺥មិនអាចបើកទៅមុខបានទីនោះដែរគណៈប្រព័ន្ធលូมันអាចជួយឲ្យទឹកអហូរលឿនឆាប់អស់បាននោះទេមន្ត្រីរាជការនៅទីក្រុងឌូបៃត្រូវបានស្នើសុំឲ្យធ្វើការនៅផ្ទះប៉ុន្មានថ្ងៃ គណ <Bplex> <conclusions> ៈស្ថាប័នអប់រំរបស់អារ៉ាប់រូមវិញក៏ប្រកាសឲ្យសាឡារដ្ឋបន្តរៀនតាមប្រព័ន្ធអនឡាញផងដែរមិនត្រឹមតែប៉ុណ្ណឹងនោះទេនាយកដ្ឋានសេវាផ្លូវថ្នល់និងសាធារណៈនៅទូទាំងប្រទេសថែមទាំងចេញសេចក្តីណែនាំអំពីសុខសវត្ថិភាពសម្រាប់អ្នកបើកបរយានយន្តដែលធ្វើដំណើរក្នុងតំបន់រមផលប៉ះពាល់ដោយទឹកភ្លៀងទៀតផងហើយគេក៏ឃើញមានរន្តះបាញ់លើសំណងខ្ពស់ជាងគេបំផុតរបស់ពិភពលោកថែមទៀតផង ជាចុងក្រោយសូមជម្រាបលាប្រិយមិត្ត